SB05 นงจุกเจตราอบอซาโต้ผู้อนุสาวรีย์เลือกตีมาไป5ថ្ងៃបង្កើតកងពលលេខ70ជាខែរថយន្តរថយន្តដៃប្រភេទ SB05 តែបាននាំមុខដោយរថយន្តជាមួយគ្រឿងបានកំពុងបើកឆ្លងកាត់ពីមុខវេទិកាកិត្តិយសហើយផែនរថយន្តដៃ SB05 មានចំនួន1ផែនចំនួន10គ្រឿងក្នុងមួយគ្រឿងមានកម្លាំងចំនួន12នាក់និងមេក្រុម1នាក់រថយន្តដៃប្រភេទ SB05 ជាប្រភេទរថយន្តដៃបំពាក់បច្ចេកវិទ្យាទំនើបជាប្រភេទរថយន្តដៃចល័តអន្តរកម្មចល័តរហ័សមានភារកិច្ចការពារសន្តិសុខបង្ក្រាបទប់ស្កាត់បទល្មើសផ្សេងៗប្រកបដោយប្រសិទ្ធភាពខ្ពស់បំផុតគណៈអធិបតីជាទីគោរពផែនបន្ទាប់មកពីនេះនៅក្នុងក្បួនជួហយាត្រាផែននេះជាផែនរថយន្តដែកប្រភេទ BMP1 ដែលមានចំនួន30គ្រឿងរថយន្តដែក BMP1 បានបំពាក់អាវុធធុន73មីលីម៉ែត្រនិង PKT មួយដើមផែននេះតំណាងឲ្យកងអនុសេនាធំរថយន្តដែក BMP1 មានភារកិច្ចចល័តប្រដេញទប់ស្កាត់និងបង្ក្រាបទាន់ពេលវេលារាល់សកម្មភាពបទល្មើសផ្សេងៗជាយថាហេតុតែប្រឆាំងទៅនឹងបាត់របស់រដ្ឋនិងរំលោភបំពានទៅលើសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋនិងសង្គមជាតិរយៈពេល25ឆ្នាំកន្លងមកនេះរថយន្តដែក BMP1 បានចូលរួមធ្វើការហាត់បង្កើនជាប្រចាំតែក្នុងនោះមានទាំងក្នុងសំយុទ្ធភាគមាសនិងលំហាត់ហនុមានមាសដែលធ្វើឲ្យយុទ្ធជនយើងកាន់តែមានភាពស្ទាត់ជំនាញក្នុងការបើកបរនិងបញ្ជារថយន្តដែកសម្រាប់បម្រើឲ្យភារកិច្ចប្រយុទ្ធនិងត្រៀមប្រយុទ្ធកាន់តែមានប្រសិទ្ធភាពខ្ពស់លើភារកិច្ចនិងបទពិសោធន៍ការងារច្រើនរាប់មិនអស់រថត្រកប្រភេទ T55 បានចូលរួមចំណែកសម្រាប់ភារកិច្ចទទួលបានលទ្ធផលល្អក្នុងកិច្ចប្រតិបត្តិការគាំទ្រដល់កម្លាំងស្មារជើងប្រកបដោយប្រសិទ្ធភាពខ្ពស់បំផុតរថត្រក T55 បានចូលរួមធ្វើការហាត់បង្កើនក្នុងលំហាត់សមយុទ្ធនាមាសនិងលំហាត់ហនុមានមាសដែលបានធ្វើឲ្យយុវជនយើងកាន់តែមានភាពស្ទាត់ជំនាញក្នុងការបើកបរនិងបញ្ជារថត្រកសម្រាប់បម្រើឲ្យភារកិច្ចប្រយុទ្ធនិងត្រៀមប្រយុទ្ធកាន់តែមានប្រសិទ្ធភាព
ដីជាទីគោរពផែនបន្ទាប់មកពីនេះគឺជាផែន ពលបានចាត់តាំងគ្រូពេទ្យនិងរថយន្តបំពាក់ដោយឧបករណ៍គ្រប់គ្រាន់ប្រចាំការ24ម៉ោងលើ24ម៉ោងសម្រាប់បម្រើការដឹកជញ្ជូនអ្នកជំងឺតាមគោលដៅនានានិងជួយសង្គ្រោះជាបន្ទាន់ទាំងក្នុងអង្គភាពក៏ដូចជានៅក្រៅអង្គភាពក្នុងករណីជនរងគ្រោះដោយសារគ្រោះថ្នាក់ចរាចរណ៍ប្រជាជនមានជំងឺត្រូវដឹកជញ្ជូនទៅកាន់មន្ទីរពេទ្យបានទាន់ពេលវេលាមានរថយន្តចំនួន15គ្រឿងស្មើនឹង150នាក់ក្នុងមួយគ្រឿងមានកម្លាំងចំនួន12នាក់អ្នកបើកបរ1នាក់អ្នកអម1នាក់អង្គុយក្រោយ10នាក់យុទ្ធជនយើងនៅក្នុងខេត្តរថយន្តដឹកជញ្ជូនប្រយុទ្ធត្រូវបានវឹកវើយ៉ាងស្ទាត់ជំនាញក្នុងការបើកបររថយន្តដើម្បីធ្វើការដឹកជញ្ជូនកម្លាំងនិងការដឹកជញ្ជូនសម្ភារៈសិក្សាសម្ភារៈបរិក្ខារពាក្យអាហារគ្រប់ប្រភេទបម្រើឲ្យការងារប្រយុទ្ធឲ្យបានទាន់ពេលវេលារថយន្តដឹកជញ្ជូនប្រយុទ្ធរបស់កងពលតូចលេខ70នាពេលកន្លងមកក៏បានចូលរួមចំណែកបំពេញភារកិច្ចជូនជាតិមាតុភូមិទទួលបានលទ្ធផលប្រកបដោយជោគជ័យគណៈអធិបតីជាទីគោរពសម្រាប់ផែនដែលធ្វើដំណើរចូលមកបន្តពីទៀតគឺជាផែនរថយន្តអាវុធគាំទ្រប្រភេទរថយន្តម៉ាកតុងកុងដែលរថយន្តនោះមានតួនាទីអូសសណ្ដោងអាវុធគាំទ្រនិងការពារអាកាសផែនរថយន្តអាវុធគាំទ្រតុងកុងមានមួយផែនមានរថយន្តចំនួន12គ្រឿងស្មើនឹង96នាក់ក្នុងមួយគ្រឿងមានកម្លាំងចំនួន8នាក់អ្នកបើកបរម្នាក់អ្នកអមម្នាក់និងអ្នកអង្គុយក្រោយចំនួន6នាក់នៅលើរថយន្តមានដឹកអាវុធគាំទ្រប្រភេទ60មីលីម៉ែត្រ82មីលីម៉ែត្រ100មីលីម៉ែត្រ120មីលីម៉ែត្រអាវុធ DKZ 75មីលីម៉ែត្រ12.7មីលីម៉ែត្រ23មីលីម៉ែត្រនិងអាវុធ37មីលីម៉ែត្រផែនរថយន្តអាវុធគាំទ្រត្រូវបានទុកអាវុធគាំទ្រសម្រាប់បម្រើឲ្យការងារប្រយុទ្ធនិងត្រៀមប្រយុទ្ធគ្រប់កលៈទេសៈរថយន្តនេះបានដឹកយុទ្ធជនយើងដែលបានវឹកហាត់យ៉ាងស្ទាត់ជំនាញនៅការប្រើប្រាស់អាវុធគាំទ្រនិងបានត្រៀមលក្ខណៈបំពេញភារកិច្ចដើម្បីឲ្យបុព្វហេតុការពារបូរណភាពទឹកដីការពារសន្តិសុខសន្តិភាពជូនដល់ជាតិមាតុភូមិកម្ពុជាទាំងមូលគណៈអធិបតីជាទីគោរពផែនម៉ូតូប្រយុទ្ធមានចំនួន1ផែនមានម៉ូតូចំនួន30គ្រឿងស្មើនឹង60នាក់ក្នុងមួយគ្រឿងមានកម្លាំង2នាក់បើកបរម្នាក់និងអ្នកអង្គុយក្រោយម្នាក់ផែនម៉ូតូប្រយុទ្ធមានឯកសណ្ឋានពួកសុកាសពណ៌ខ្មៅឯកសណ្ឋានប្រយុទ្ធបារ៉ាស្រោបដៃពណ៌សដៃកាន់អាវុធវែង M4 ចំនួន60ដើមយុទ្ធជនបើកបរម៉ូតូមានភារកិច្ចមានសម្ភារៈការពារភ្នែកកែងដៃជង្គង់ទូសៀនិងអាវកាក់ពណ៌ខ្មៅយុទ្ធជនផែនម៉ូតូប្រយុទ្ធត្រូវបានវឹកហាត់យ៉ាងស្ទាត់ជំនាញនៅជំនាញបើកបរម៉ូតូក្នុងការប្រយុទ្ធផែនម៉ូតូប្រយុទ្ធគឺជាផែនអន្តរាគមន៍ចំណុះឲ្យប្រយ័ត្នណាតូចតបពិសេសប្រឆាំងភេរវកម្មក្រុមបាក់ម៉ូតូប្រយុទ្ធមានតួនាទីចល័តអន្តរាគមន៍នៅក្នុងភូមិសាស្ត្រតូចជាទៀតល្បាតតាមដងផ្លូវនិងល្បាតការពារថ្នាក់ដឹកនាំក្រៅពីនេះបានចូលរួមសហការទប់ស្កាត់បទល្មើសផ្សេងៗការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈសូមអង្គទីតមូលជើញជំរុលអេរិយាប័ណ្ណ